អញាតិញោមឥឡូវភ្លៀងទៀតហើយពោភ្លៀងរៀងភ្លៀងរៀងនៅក្រុងបរសេអនុនេះនិងកោះកុងនេះដូចគ្នាពោភ្លៀងភ្លៀងរៀងរៀងភ្លៀងភ្លៀងរៀងពោលឿនណាស់ពោឥឡូវរៀងទៀតហើយណាហើយធ្វើដំណើរទៅចង្ហាន់ថ្ងៃត្រង់នៅផ្ទះញោមនៅផ្សារលើក្រុងបរសេអនុអឺពួកម៉ាកញោមភាពណាគាត់បានទទួលចង្ហាន់ថ្ងៃត្រង់សម្រាប់ព្រះសង្ឃនិងញាតិញោមទាំងអស់ឥឡូវបានមកដល់ហើយនោះញោមម្ចាស់ផ្ទះណានឹងដែលចង្អុលពីអាវក្រហមនោះឲ្យជួយប្រគេន ណាអញ្ចឹងមាននិស័យបានបនមកដល់ផ្ទះណាគាត់ថាងបនមកដល់ផ្ទះហើយចាំកាលទៀតណាញាតិញោមឲ្យគាត់ជ្រះថ្លាអញ្ចឹងបានថ្ងៃនេះបានធូរមកពេលញាតិញោមណាញាតិញោមមើលមហូបគាត់ណាហ្នឹងហើយបានធូរមកពេលបានញោមអាកម្ពុជាក្រមណាគាត់រៀបចង្ហាន់ប្រគេនព្រះសង្ឃអញ្ចឹងទៅធូរថ្មមកពេលដែរថ្ងៃនេះបង ចឹងសូមជ្រះថ្លាជាមួយញាតិញោមម្ចាស់ទានញោមណាសូមឲ្យបាននៅចំណែកបុណ្យជាមួយម្ចាស់ទានដែលមានចិត្តជ្រះថ្លាព្រមទាំងញាតិធម៌សូមឲ្យបានចំណែកបុណ្យហើយជាពិសេសនោះគឺញាតិការរបស់ម្ចាស់ទានសូមឲ្យបាននៅចំណែកបុណ្យដែលបែកបាក់ចែកឋានទៅយ៉ាងណាហើយដែលបានប្រគិនចង្ហាន់ព្រះសង្ឃថ្ងៃនេះសូមឲ្យបានជាបច្ច័យឆាប់បានរួចចាក់ផុតទុក្ខ ណាគ្រប់ញាតទាំងអស់ពុណាសូមអនុមោទនាម្យ៉ាងទៀតពុណាសូមឲ្យញាតញោមញាតរធัวទាំងអស់ដែលជ្រះថ្លាបានឃើញហើយក៏សូមឲ្យជ្រះថ្លាជាមួយម្ចាស់ទានពុណាបានប្រគេនចង្ហាន់ព្រះសង្ឃរហូតដល់7អង្គណាទទួលប្រគេនចឹងសូមអនុមោទនា ធ្វើកិច្ចណាញោមណាហើយអង្គុយ អាណោមកមើលខាងក្រោយមុខ ដុបងាប់គេលុបញោម ព្រះសង្ឃឆាន់រួចហើយធ្វើកិច្ចផាត់តាអូនណាសូមជ្រះថ្លាអនុមោទនាអេវមេវតតិននាងបេតានាងឧបកម្មបតិទានដែលទាយងឧទ្ទិសឲ្យហើយអំពីលោកនេះរមែងសម្រាចផលដល់អ្នកដែលចែកឋានទៅកាន់ប បាចតាំងតមហង្ខេបមេវិសមេឆន្តសូមអត្តផលគឺផលជាទីគប់ចិនដែលអ្នកប្រាងចិនហើយចូលឲ្យសម្រេចរូរន់តនចន្ទសាបែបរេនតសង្កាបាសូមតម្រេត្រូវទំពួញចូលពេញ បណ្ណរិសយថាដោយព្រះច័ន្ទក្នុងថ្ងៃ15កើតរិសយថាពុំនោះសោកដោយកៅមុនីញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបាន។